សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកផលិតផលគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីហើយពុកម៉ែបងប្អូនមួយចំនួនដែលកំពុងតែមានបញ្ហាសុខភាពដូចជាបញ្ហាសាឡាក់បញ្ហាសរសៃទាក់ទងជាមួយបញ្ហាលើសជាតិអាស៊ីតបញ្ហាតម្រងនោមនិងបញ្ហាលើសជាតិស្ករថ្ងៃនេះខ្ញុំសូមណែនាំផលិតផលមួយដែលជាផលិតផលចាស់ខ្ញុំយកមក review ឡើងវិញដែលមានឈ្មោះថាគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនាំចូលដោយក្រុមហ៊ុន YSKL អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាសុខភាពដូចជាអាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកប់គៀបសរសៃឬមូកពើនិងជំងឺស្លាប់មួយចំហៀងខ្លួនហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាលើចិត្តសិទ្ធគាត់តែងតែឈឺតាមកញ្ញដៃកញ្ញជើងក្តាប់បាតដៃបាតជើងក្តាប់ដៃទៅធៀបធៀបពុកម៉ែបងប្អូនណាអ្នកខ្លះឡើងកពិកកពកតាមកញ្ញដៃកញ្ញជើងចឹងទៅហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងណាមិនថាមានបញ្ហាយូរឬមកក៏បញ្ហាភ្លាមភ្លាមទេពុកម៉ែបងប្អូនអាចមកសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានពុកម៉ែបងប្អូនប្រើរយៈពេលខ្លីពុកម៉ែបងប្អូននឹងដឹងពីប្រសិទ្ធភាពសម្រាប់ផលិតផលនេះដែរពុកម៉ែបងប្អូនណាគឺមានការចរាចរណ៍លក់នៅក្នុងទីផ្សារគឺយូរក្រែមកដែរហើយអញ្ចឹងពុកម៉ែបងប្អូនមួយចំនួនចាស់ដែលគាត់ធ្លាប់ប្រើបានធូរជាពីមុនមកឬមកគាត់ក៏ចង់មកទិញផលិតផលនេះយកទៅប្រើប្រាស់សារឡើងវិញពុកម៉ែបងប្អូនអាចតាក់ទងមកទិញបានណាពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនថ្មីថ្មីដែលគាត់មិនទាន់យល់ពីផលិតផលនេះឬមកគាត់ចង់ដឹងពីផលិតផលនេះបន្ថែមគាត់អាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងពុកម៉ែបងប្អូនណាសម្រាប់ផលិតផលនេះដែរមកកំប៉ុងមានចំនួន60គ្រាប់ពុកម៉ែបងប្អូនណាយើងប្រើមួយថ្ងៃគឺ2ដងព្រឹក2គ្រាប់ល្ងាច2គ្រាប់ពុកម៉ែបងប្អូនណាបន្ទាប់ពីពុកម៉ែបងប្អូនទទួលទានអាហារ15នាទីសម្រាប់ប្រសិទ្ធភាពគឺរយៈពេលខ្លីទេ3ថ្ងៃតែមួយសប្តាហ៍ពុកម៉ែបងប្អូនទទួលបានផលហើយសម្រាប់ផលិតផលនេះដែរពុកម៉ែបងប្អូនអបអរទៀតទៅដែលមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ព័ត៌មានលម្អិតសម្រាប់ពុកម៉ែបងប្អូនអាចតាក់ទងមកបានហើយយើងមានសេវាកម្មដឹកជញ្ជូនដោយឥតគិតថ្លៃ25ខេត្តក្រុងពុកម៉ែបងប្អូនចង់ដាក់តាម J&T ក៏បានបរៈប៊ុនឋានក៏បានឬមួយក៏កាំបតូក៏បានដែរគ្រាន់តែតែបញ្ជាក់អញ្ចេះជាទូទៅពួកខ្ញុំដាក់ផ្ញើតែតាមបរៈប៊ុនឋានទេព្រោះងាយស្រួលក្នុងការឆែកអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំប្រុសអ៊ំស្រីមិនថាមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើមានបញ្ហាយូរកម្រិតណាទេពុកម៉ែបងប្អូនអាចមកសាកល្បងប្រើបានគឺមានប្រសិទ្ធភាពខ្ពស់មែនទែនតាក់ទងជាមួយផលិតផលហ្នឹងដោយសារផលិតផលនេះមានអតិថិជនជាច្រើនដែលគាត់ប្រើទៅទទួលបានផលពិតពិតពុកម៉ែបងប្អូនណាជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជូនពរពុកម៉ែបងប្អូននៅជួបតែសំណាងល្អរកស៊ីទូទូទីមិនបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា។